What is a sentence? A sentence is a collection of words which consists of at least a subject, a verb, and a complete thought. We eat bread. The Knong is a get curb in we good subject. Mean eat good kiria sap, no pit bread, good compliment. Bala you sap in that mud. Allow me in the banyam no, mean high good bread. Dutchneck kiria sap eat at yam ban, good mean nai krupron. By eat mean nai krupron, no community have prayoked the moon mean nai krupron at snap ban high. Dutchneck pit by money, young at chat to weird, high year prayoked more than mean nai pain lake krupron ban. By some more thought it. Church of night a pit she reads, need the wing. Pit be money. ពាក្យមិនខុសពីលើប្រហែលទេអញ្ចឹងដើម្បីអានទៅកើតយើងត្រូវការអ្នកអានអំពើអានហើយនិងរបស់ដែលយើងត្រូវអានប៉ុន្តែនៅក្នុងពាក្យពីរម៉ានេះពុំមានរបស់ដែលយើងអាចអានបានទេដែលធ្វើឲ្យកិរិយាសព្ទអានេះអានទៅវាអត់រួចវាអត់កើតដូច្នេះបើកិរិយាសព្ទនេះមិនមានន័យវាធ្វើឲ្យប្រយោគទាំងមូលក៏ពុំមានន័យដែរដូច្នេះពាក្យពីរម៉ានេះមិនអាចចាត់ទុកថាជាសន្ធិសញ្ញាបានឡើយ
she reads a book បាទអ្នកដែលត្រូវអានគឺនាងអំពើអានបន្ទាប់មកអ្វីដែលយើងត្រូវអាននោះគឺសៀវភៅនៅពេលនេះយើងសង្កេតឃើញថាយើងអាចអានបានហើយពាក្យអានមានន័យគ្រប់គ្រាន់ហើយហើយដូច្នេះប្រយោគទាំងមូលក៏មានន័យស្ដាប់បានដែរអញ្ចឹង she reads a book នេះគឺជាប្រយោគមួយដែលមានន័យពេញលេញស្ដាប់បានសូមមើលបន្តទៅទៀតចុះចំពោះពាក្យដេកខុកពួកគេចំអិនមិនដឹងចំអិនអីផងដូច្នេះចំអិនមិនអាចចំអិនទៅកើតទេបើយើងអត់មានអីចំអិនផងអញ្ចឹងពាក្យពីរម៉ាត់នេះក៏មិនមែនជាប្រយោគដែរចំពោះពាក្យនេះវិញ they cook meals ពួកគេចំអិនអាហារបាទពាក្យនេះទៅអាចស្ដាប់បានពីព្រោះយើងដឹងថាពួកគេ cook meals អញ្ចឹង meal ហ្នឹងគឺមានតួនាទីជា compliment ចូលទៅបង្រួមន័យទៅឲ្យកិរិយាសព្ទ cook ដែលធ្វើឲ្យ cook មានន័យគ្រប់គ្រាន់ហើយនៅពេលដែល cook មានន័យគ្រប់គ្រាន់ប្រយោគទាំងមូលក៏មានន័យគ្រប់គ្រាន់ដែរដូច្នេះពាក្យថា they cook meals នេះគឺជាប្រយោគមួយដែលមានន័យពេញលេញបាទសូមមើលឧទាហរណ៍ជាបន្តមួយចំនួនទៀត She buys ដូចគ្នានាងទិញមិនដឹងទិញអីផងអញ្ចឹងពាក្យពីរម៉ាត់នេះមិនមែនជាប្រយោគទេ She buys a car ពាក្យ a car គឺជា compliment ចូលទៅបង្រួមន័យឲ្យកិរិយាសព្ទទិញធ្វើឲ្យកិរិយាសព្ទទិញនេះមានន័យគ្រប់គ្រាន់ហើយក៏ធ្វើឲ្យប្រយោគទាំងមូលមានន័យគ្រប់គ្រាន់ដែរពាក្យនេះយើងអាចចាត់ទុកថាជាប្រយោគបានចុះចំពោះពាក្យ he runs គាត់រត់តើពាក្យពីរម៉ាត់នេះយើងអាចចាត់ទុកថាជាប្រយោគបានហើយឬនៅយើងពិនិត្យមើលទៅលើកិរិយាសព្ទរត់ដើម្បីរត់កើតត្រូវការអ្វីខ្លះត្រូវការតែអ្នករត់ហើយអំពើរត់គ្រប់គ្រាន់នៅបើយើងទិញតើតែមានរបស់ត្រូវទិញចុះបើយើងរត់ចាំបាច់មានអីទៀតយើងរត់ទៅកិរិយាសព្ទមួយនេះមិនត្រូវការ compliment ទេអញ្ចឹងមានន័យថាបើវាមិនត្រូវការ compliment នោះមានន័យថាវាមានន័យដល់ខ្លួនវាដូច្នេះបើកិរិយាសព្ទនេះមានន័យពេញលេញដល់ខ្លួនវាវាក៏ធ្វើឲ្យប្រយោគនោះមានន័យពេញលេញដូច្នេះពាក្យ hieran នេះគឺវាជាប្រយោគមួយពេញលេញ John walks John ដើរដូចគ្នាដើម្បីដើរកាត់យើងត្រូវធ្វើមិនខ្លះត្រូវការអ្នកដើរហើយអំពើដើរចាំមិនមានផ្សេងទៀតទេអត់ទេគឺត្រូវការតែអ្នកដើរនិងអំពើដើរនឹងគឺគ្រប់គ្រាន់ហើយដូច្នេះពាក្យ walk នឹងមានន័យគ្រប់គ្រាន់ដោយខ្លួនវាហើយវាក៏បានធ្វើឲ្យប្រយោគទាំងមូលដែលមានតែពីរពាក្យនេះគឺជាប្រយោគមួយដែលមានន័យស្ដាប់បានគ្រប់គ្រាន់ផងដែរពាក្យពីរម៉ាត់នេះគឺជាប្រយោគ you come អ្នកមកបាទដើម្បីមកកាត់ត្រូវការមនុស្សដែលត្រូវមកហើយនឹងអំពើមកពាក្យនេះគឺជាពាក្យដែលមានន័យគ្រប់គ្រាន់ដោយខ្លួនវានៅពេលដែលប្រយោគមួយប្រើជាមួយនឹងកិរិយាសព្ទប្រភេទនេះគឺប្រយោគនោះមិនត្រូវការ compliment ឡើយបាទសូមមើលប្រយោគចុងក្រោយ I cough ខ្ញុំក្អកប្រយោគនេះងាយស្រួលយល់បំផុតបើយើងចង់ក្អកมันពិបាកទេគឺគ្រាន់តែត្រូវការអ្នកក្អកហើយក្អកទៅមិនត្រូវការអ្វីផ្សេងទេដូច្នេះពាក្យពីរម៉ាត់នេះក៏ជាប្រយោគមួយដែលមានន័យពេញលេញដែរនៅពេលដែលយើងនិយាយអំពីប្រយោគនៅក្នុងភាសាអង់គ្លេសគឺយើងនិយាយអំពី structure បែបហ្នឹងគឺយើងនិយាយអំពី subject យើងនិយាយអំពីកិរិយាសព្ទហើយថាតើកិរិយាសព្ទនឹងមានន័យស្ដាប់បាននៅបើមិនទាន់មានន័យស្ដាប់បានថាតើយើងត្រូវដាក់ compliment អ្វីបាទឬមួយក៏បើសិនជាកិរិយាសព្ទទាំងអស់នោះមានន័យស្ដាប់បានហើយអញ្ចឹងយើងត្រូវដាក់អ្វីជាបន្តទៀតអញ្ចឹងនេះគឺជាចំណុចដំបូងបង្អស់ដែលបងប្អូនត្រូវតែយល់បាទត្រូវតែយល់ចំណុចនេះឲ្យបានដើម្បីនឹងយើងឈានចូលទៅដល់ចំណុចផ្សេងផ្សេងនៅខាងក្រោយទៀតthank you.